បាទសូមអរគុណសម្រាប់បងប្អូនសាជាថ្មីបានវិលមកកាន់ Channel Moharith Rin នៃគ្រូ Moharith យើងខ្ញុំនៅពេលនេះខ្ញុំសូមស្វាគមន៍បងប្អូនអញ្ជើញមកលេងបទងាយងាយស្រួលបាទនៅសៀវភៅទី2ណាសៀវភៅទី2នៅក្នុងមួយឈុត4ក្បាលបាទរំវងសារបានក្បាច់ឡាំលាវនោះបាទនៅក្នុងសៀវភៅទី2បាទលេខរៀងទី3បាទទំព័រទី6ចំបៃសៀមរាបសម្រាប់ថ្ងៃនេះខ្ញុំណែនាំបងប្អូនរៀនលេងបទចម្រៀងងាយស្រួលតាមរយៈលោកគ្រូសាមរទ្ធីដែលលោកគ្រូជាសាស្ត្រាចារ្យបានរៀបចំនៅបទចម្រៀងជាបឋមសិក្សាសម្រាប់បងប្អូនដែលទៅនឹងរៀនសម្រាប់អ្នករៀនដំបូងអញ្ចឹងសម្រាប់ថ្ងៃនេះគឺចង្វាក់ Bolero Twist បាទតុង Sol Major បាទតុង Sol Major លបឿន95បាទលោកអ្នកបងប្អូនអាចសេរីលបឿនទៅណាអូខេអញ្ចឹងយើងចាប់ផ្ដើមជាមួយនឹងគ្នាបទចម្រៀងចំបៃសៀមរាបបាទអរគុណច្រើនបាទសម្រាប់បទចំបៃសៀមរាបខ្ញុំសូមណែនាំលោកអ្នកបងប្អូនប្រសិនបើ melody លោកអ្នកបងប្អូនមិនទាន់បានយល់ទេអញ្ចឹងយើងស្វែងយល់ទៅលើ melody ជាមុនហើយណាមួយទៀតគិតថាអាំងត្រូយើងមិនទាន់ចាំបាច់ទេពីព្រោះដោយសារថ្នាក់បឋមយើងគិតថាយើងស្វែងយល់ទៅលើ melody ឲ្យច្បាស់សិនណាលោកអ្នកបងប្អូនណាអញ្ចឹងសូមណែនាំលោកអ្នកបងប្អូនបាទចេញពី note re bay buồn muội pi bay buồn muội pi bay buồn muội bà cho có play tí pi bay buồn muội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  bài dương châu vẹo đồ prang này rồi pruôi rồi nâng rồi sen tân tân chẳng nè pi bay buồn muội pi bay buồn muội cho cặp lê thì bấy đôi nâng cặp lê thì pi đá pi bay buồn muội pi bay buồn muội pi bay buồn muội bà hai đứa bay ban thì nhom chui rọp lúc nào bong ôn là bè lúc nào bong ôn ở chốn là biết mà ca lên cho môi trong bạn bà toán lúc nào bong ôn bà môi pi bay buồn pi bay buồn muội pi bay buồn muội pi bay buồn muội bà vẽ thì muối đầu tiên pi bay buồn muội pi bay buồn muội pi bay buồn muội pi bay cho đồ răng pi bay buồn muội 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 bà có mắt hát bê chú dân trôi chùm môi nắng bà trong bà hãy dân tới chùm môi acco đây chùm bên bà dứt nè bà pi bay buồn re sol bay mi minor la minor bay buồn re mi minor pi bay mi minor đá pi bay buồn cho re pi bay cho mi minor
វាមួយមើលឬក៏មួយបន្ទប់ហ្នឹងគឺពីអាកអញ្ចឹងយើងចែកគ្នាពាក់កណ្ដាលបាទសូមកុំឲ្យខាត់ពេលយូរសូមចូលជាមួយនឹងចង្វាក់បាទសូមអរគុណសម្រាប់លោកអ្នកបងប្អូនបានទស្សនានៅក្នុងការរៀនបទចម្រៀងបែបងាយៗស្រួលៗក្នុងអំឡុងពេលត្រឹមតែ10នាទីលោកអ្នកបងប្អូននឹងយល់ពីរបៀបនៃការលេងនៅក្នុងបទចម្រៀងនីមួយៗដែលគ្រូមហារិទ្ធសាលាតន្ត្រីមហារិទ្ធតែងតែយកចិត្តទុកដាក់សម្រាប់លោកអ្នកបងប្អូនឲ្យយល់ពីរបៀបនៃការលេងបទចម្រៀងនៅក្នុងអកកណ្ដងរបស់លោកអ្នកបងប្អូនប្រសិនបើលោកអ្នកបងប្អូនមិនទាន់បានជាវសភៅមេរៀនឬសភៅចម្រៀងថ្នាក់កម្រិតដំបូងដើម្បីយកទៅហាត់រៀនទេលោកអ្នកបងប្អូនអាចខលតាមលេខទូរស័ព្ទពីប្រព័ន្ធដូចជាប្រព័ន្ធ092និងប្រព័ន្ធ093លោកអ្នកបងប្អូននឹងជាវសភៅមួយឈុត4ក្បាលបាទមួយឈុត4ក្បាលសម្រាប់ជួយបង្វឹកបង្វើលោកអ្នកបងប្អូនហើយលោកអ្នកបងប្អូនអាចមើលនឹងវីដេអូដែលខ្ញុំបានផលិតជូនលោកអ្នកបងប្អូនក៏ដូចជាបងប្អូនបានចូលមកក្នុង Telegram ជាក្រុមបាទក្រុម Telegram ជាបកជាសិស្សមិត្តសិស្សជាច្រើនដើម្បីជួយគ្នាទៅវិញទៅមកក្នុងការហាត់រៀនលេងចង្វាក់អកកណ្ដាប់និងអកលេងលើទូរស័ព្ទផងដែរនៅពេលនេះផងដែរខ្ញុំគ្រូមហារិទ្ធសូមអរគុណសម្រាប់លោកអ្នកបងប្អូនបានចំណាយពេលវេលាក្នុងការហាត់រៀនបទចម្រៀងងាយស្រួលត្រឹមតែ10នាទីបាទនៅពេលនេះខ្ញុំសូមអរគុណសូមជួយ like សូមជួយ share